សមត្ថផលថ្មីនៃអគារពហុបំណងសម្រាប់បម្រើវិស័យវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍នៃសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកំពង់ចាមនឹងត្រៀមដាក់សម្ពោធជាផ្លូវការក្នុងមុខនេះសមត្ថផលថ្មីនៃអគារពហុបំណងសម្រាប់បម្រើវិស័យវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍នៃសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកំពង់ចាមនឹងត្រូវដាក់សម្ពោធឲ្យប្រើប្រាស់នៅថ្ងៃទី31ខែមករាឆ្នាំ2023ខាងមុខនេះ ឯកឧត្តមអូនច័ន្ទដែលអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបញ្ជាក់យ៉ាងដូចនេះនៅក្នុងឱកាសអញ្ជើញចុះពិនិត្យវឌ្ឍនភាពនៃការសាងសង់អាគារខាងលើដែលមានទីតាំងស្ថិតនៅក្នុងភូមិតាណេសង្កាត់សំបុរមាសក្រុងកំពង់ចាមខេត្តកំពង់ចាមនាព្រឹកថ្ងៃទី24ខែមករាឆ្នាំ2023នេះពិធីនេះក៏មានការអញ្ជើញអមដំណើរពីឯកឧត្តមលោកជំទាវសមាជិកក្រុមប្រឹក្សាខេត្តឯកឧត្តមអភិបាលរងខេត្តប្រធាននគរបាលអង្គភាពអញ្ញាធមូលដ្ឋាន និងសមាជិកសមាជិកាសសយគរខេត្តជាច្រើនរូបទៀតផងដែរសូមបញ្ជាក់ផងដែរថាអាគារពហុបំណសម្រាប់បំរើវិស័យវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តនៃសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកំពង់ចាមដែលបានប្តូរផ្ដាច់ដំកសាងដោយឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជា អាគារនេះមានតពុភម13ម៉ែត្រគុណនឹង20ម៉ែត្រសង់ពីថ្មមានកំពស់មួយជាន់គឺជាន់បតរដីនិងជាន់ទីមួយមានដំបូលផ្លាស្ទីឥតកន្សែងក្រាលដោយកៅស៊ូការពីចម្រាបទឹកសំណង់នេះបានសាងសង់លើដីកម្មសិទ្ធិរបស់សសយោករខេត្តកំពង់ចាមដែលមានតពុភមប្រមាណ4207ម៉ែត្រការ៉េ តាមការឲ្យដឹងលំអិតពីមន្ត្រីបច្ចេកទេសប្លង់នៃអាគារពហុបំណងនេះគឺមានបត់បចុនចំនួន4សម្រាប់បម្រើនៅសេក្ដីត្រូវការរបស់យុវជននិងប្រជាជនទូទៅដោយបានបែងចែកជាជា1សាលប្រជុំក្នុងប្រុសដែលអាចអនុញ្ញាតឲ្យមនុស្សចំនួន33នាក់ជាអតិបរមាចូលរួមនិងប្រើប្រាស់2ការិយាល័យលេខាធិការដ្ឋានគឺជាទីកន្លែងប្រតិបត្តិការការងាររដ្ឋបាលទូទៅនិងការងារសម្រ op សម្រួលលានីយាពពន់និងសេវាសស្សយករខេត្តកំពង់ចាម បិសាលប្រជុំភ្នំស្រីអាចអនុញ្ញាតឲ្យមនុស្សចំនួន200នាក់ជាអតិបរមាចូលរួមនិងប្រើប្រាស់និង4បណ្ណាល័យត្រូវបានបំពាក់នៅសេវាបណ្ណាល័យគ្រប់ប្រភេទរួមមានការអានសៀវភៅការអានសិក្សាស្រាវជ្រាវតាមបែប Digital និងការកំសាន្ត គូកាត់សម្គាល់ដែលថាមកដល់បច្ចុប្បន្នក្រមការងារបាជ័យកទេសកំពុងយកចិត្តទុកដាក់អនុវត្តគម្រោងខាងលើនេះយ៉ាងមមាញឹកនិងយកចិត្តទុកដាក់បំផត់ដើម្បីបំពេញបាតភែមលើកិច្ចការដែលនៅសេសសល់នៅក្នុងสำนักដើមលក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធផ្សេងៗទៀតក្នុងគោលបំណងទៅយ៉ាងណាដើម្បីឲ្យរួចរាល់ទៅតាមពេលកំណត់និងត្រៀមដាក់សម្ពោធឲ្យប្រាស្រ័យជាផ្លូវការនាពេលឆាប់ៗខាងមុខនេះ